ចង់បញ្ជាក់ប្រាប់ថាបទនេះដែលនិពន្ធដោយរូបខ្ញុំផ្ទាល់ស្រីសេរឿនហើយបានឲ្យសម្លាញ់ជៀបស៊ុនជាអ្នកជួយកែសម្រួលនឹងរៀបចំជាអក្សរភ្លេងហើយក្រោយមកទៀតដែលកាលពីដើមគឺបទនេះច្រៀងដោយនាងម៉មសុថាលីនប៉ុន្តែក្រោយពីរៀបចំជាអក្សរភ្លេងអីហើយក៏សម្លាញ់ជៀបស៊ុនបានដាក់ឲ្យនាងមេងកែវពេជ្ជតាជាអ្នកច្រៀងជំនួសវិញ អញ្ចឹងសូមអញ្ជើញស្ដាប់តទៅទៀតបទនេះឃើញថាស្ដាប់ទៅវាលងលួចណាស់ស្ដាប់ទៅដូចថាវាចូលដល់ទៅជោលជាតិតែថាចូលជាតិតពួកយើងនេះពួកខាងនារីៗបែបទៀមសូវចូលហើយវាចំណែនហើយដើម្បីបោះពិបាកសម្លាញ់សាស្ដាប់អាសាទៀតខ្ញុំថត ចូលមកម្ដងទៀតបន្តទៅនេះហើយសូមបញ្ជាក់ថែមថាបទនេះគឺនិពន្ធដោយលោកស្រីសឿនធ្វើការនៅអគ្គនាយកដ្ឋានទេសចរណ៍នៃប្រទេសកម្ពុជាហើយរៀបចំបទភ្លេងដោយលោកជីបស៊ុននិងប្រគំជាតន្ត្រីដោយលោកជីបស៊ុនច្រៀងដោយនាងម៉មសុថាលីន
ងសរឿននិងម្ដាមព្រមទាំងក្មួយក្មួយចម្រៀងមួយបទនេះខ្ញុំទើបនឹងហាត់ជាងក្នុងរយៈពេលខ្លីណាស់ព្រោះប្រញាប់ផលផ្ញើមកដូច្នេះបើតើខុសយ៉ាងណាកុំប្រកាន់ពីព្រោះខ្ញុំមិនមែនជើងអាយទេហើយខ្ញុំសូមអរគុណចំពោះបងនិងម្ដាមដែលបានជួយកូនស្រីខ្ញុំឲ្យបានដល់ត្រើយខ្ញុំមិននឹងបានអីសងគុណបងវិញទេខ្ញុំសូមជូនពរឲ្យបានសេចក្តីសុខសប្បាយទាំងអស់គ្នាសូមអរគុណខ្ញុំចង់ជម្រាបជូនដល់បងប្អូនអ្នកស្ដាប់ទាំងអស់បានជ្រាបថាបទនេះក្រោយដែលបានសម្លាញ់ជាបសុនយកទៅដាក់ចូលក្នុង CD ហើយត្រូវបានគេយកទៅធ្វើជាការ៉ាអូខេរួចហើយគេកែកលៃទៅជាដាក់ថាត្រពាំងសង្កែក្បែរភូមិស្រែប្រាំងទៅវិញដូច្នេះឃើញថាវាអត់មានស៊ីចុងជួនអីទៅនឹងពាក្យដើមដែលខ្ញុំសរសេរទៅថាត្រពាំងសង្កែក្បែរភូមិស្រែត្រោកទៅបានវាជួនទៅនឹងពាក្យថាសូរិយាលាលោកខែរះភ្លឺថ្លាហើយត្រពាំងសង្កែក្បែរភូមិស្រែប្រាំងហើយទៅនឹងសូរិយាលាលោកដូច្នេះវាគ្មានចាប់ចុងជួនគ្នារនែងរណងអីសោះអញ្ចឹងគាត់ថាគួរឲ្យសោកស្ដាយមែនទែនអញ្ចឹងហើយសូមបងប្អូនអធិស្ស្រ័យចូលដល់ចម្រៀងទី2គឺបទកាត់ភ្លុកស្នាមនុស្សសាបទកាត់ភ្លុកស្នាមនុស្សសានេះគឺនិពន្ធដោយចម្លាញ់តរឲ្យខ្ញុំយកមករៀបសម្រួលខ្លះឲ្យទៅតាមចង់ជួនដូច្នេះប្រហែលជាមានខ្លះគឺថាមិនត្រូវតាមដំណើររឿងតែខ្ញុំបានកាត់អីខ្លះនេះគាត់តែកាត់ពាក្យដូចថាពាក្យមួយឃ្លា4ម៉ាត់ខ្ញុំកាត់អា5ម៉ាត់ខ្ញុំកាត់1ចោលតែមិន4ព្រោះចម្រៀងគាត់ថាគេត្រូវការណារឿងចង់ជួនឲ្យវាស៊ីគ្នាគាត់ថាអានដល់ណាពាក្យត្រូវអាន4ម៉ាត់ដល់យើងអាន5ម៉ាត់វាលើសទៅអត់ព្រោះទេដូច្នេះសូមសម្លាញ់ចាំស្ដាប់តទៅទៀតនៅបទចម្រៀងដែលសម្លាញ់បាននិពន្ធមកឲ្យខ្ញុំធ្វើហ្នឹងគឺថាខ្ញុំធ្វើយ៉ាងសម្បិតសម្រាប់បំផុតហើយសូមផ្ដាំថាចម្រៀងអស់នេះគឺថាជាចម្រៀងថ្មីឆ្លាងគឺថាកុំឲ្យគេអាប់ចម្លងឲ្យអស់សោះគឺថាសម្រាប់ទៅស្ដាប់ខ្លួនយើងផ្ទាល់ព្រោះប្រហែលជាខ្ញុំនឹងត្រូវតាក់ទងទៅក្រុមហ៊ុនឆ្លងដែនក្រុមហ៊ុនធំដើម្បីថតសារជាថ្មីដាក់ជាថាសឬក៏កាសែតលក់ផងកុំដឹងដូច្នេះសូមចំណាញ់កុំឲ្យគេថតព្រៃផ្ដាស់បទទី2នេះគឺបទកាត់ភ្លុកស្នាមអនុស្សាវរីយ៍និពន្ធដោយលោកស្រីសរឿនអគ្គនាយកដ្ឋានក្រសួងទេសចរណ៍ក្រុងភ្នំពេញបទភ្លេងនៅលោកជាតិសុនច្រៀងដោយលោកជាតិសុនបងនៅស្នេហ៍ត្រីតត្រង់ស្រីបា
ពលុកស្នាមនុស្សានេះក៏និពន្ធដោយរូបខ្ញុំផ្ទាល់ដែរស្រីសិរឿនប៉ុន្តែការធ្វើជាច្រៀងជាកាសែតគឺសម្លាញ់ជាបសុនជាអ្នកច្រៀងប៉ុន្តែក្រោយដែលពេលនឹងមកទៀតបានចូលដាក់ទៅក្នុង
ូនស្លាប់ទៅបងនៅស្នេហ៍ស្រីតែស្រោពីស្រីអូនមកសាច់ជាចាអំប្រមចារីយើងស្វាយគ្នាអូនសូមមកនេះជួបនេះជាចុងបញ្ចប់នេះខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចថាចិត្តខ្ញុំផ្ទុយពីសម្លាញ់ជីបសុនសម្លាញ់ជីបសុនគឺគាត់មិនចង់ឲ្យគេផ្សព្វផ្សាយក៏ប៉ុន្តែខ្ញុំជាម្ចាស់បន់គឺខ្ញុំចង់ឲ្យផ្សព្វផ្សាយបានទូលំទូលាយព្រោះកាលណាបើមហាជនគ្រប់គ្រងច្រើនកាលណាស្ដាប់ទៅគេថាពិរោះអញ្ចឹងអានោះជាមោទនភាពរបស់យើងណាដែលថាបន់យើងត្រូវបានគេពេញនិយមគ្រប់គ្នាបាទសូមអរគុណ